បុកល្ហុងចុងត្នោតនេះមានឈុត50000អត់ ថា50000អត់មានទេយើងអាចរៀបចំជូនមក50000ហ្នឹងបានអ្វីខ្លះ បាទមានត្រឹមតែ20000ទេខ្ញុំជឿថាពុកម៉ែបងប្អូនមកទទួលទានបុកល្ហុងចុងត្នោតដោយរីករាយហើយមាន5នាក់ក៏បានដែរនិយាយថា20000រៀលមិនមែន30000 40000 50000ទេបងប្អូនទាំងនេះហើយនេះគឺនៅបុកល្ហុងចុងត្នោតណាចង់ពុកម៉ែបងប្អូនមានតែ20000រៀលអាចមករំហែអារម្មណ៍ជាមួយនឹងទស្សនីយភាពដ៏ស្រស់ស្អាតមានទាំងទឹកមានទាំងស្រែមានទាំងដើមត្នោតពុកម៉ែបងប្អូនអញ្ចឹងចង់ដឹងថានៅនេះមានបុកល្ហុងដែលជាថាសតម្លៃប្រមាណម៉ឺនប្រមាណម៉ឺនចាំទៅជួបជាមួយនឹងស្ថាបនិកចុងត្នោតទាំងអស់គ្នាហើយចង់ដឹងថានៅបុកល្ហុងចុងត្នោតនេះមានឈុត50000អត់ហើយចង់ដឹងថាឈុត50000នឹងមានអីគេខ្លះកុំភ្លេចទៅទស្សនាវីដេអូនេះជាមួយនឹងពូនេះខ្មៅទាំងអស់គ្នាតោះ let's go បងប្អូនគ្នាឥឡូវយើងបានមកដល់ចុងត្នោតហើយហើយឥឡូវហ្នឹងយើងកំពុងតែជួបស្ថាបនិកចុងត្នោតចង់ដឹងថាគាត់ជាអ្នកគេតោះមានសួរបង បាទជំរាបសួរ បងមួយរយៈនេះគឺថាមាន trend ខ្លាំងមែនតើចំពោះនៅបុកល្ហុងចុងត្នោតហើយចំពោះកន្លែងបងគឺចាប់ពីបុកល្ហុងមួយថាសដែលមានតម្លៃប៉ុន្មានដែរបងអាចជួយរៀបរាប់បានទេ បាទនៅកន្លែងយើងនេះគឺមួយថាសដែលថ្លៃបំផុតហ្នឹងគឺមានត្រឹមតែ20000នេះថ្លៃអស់ហើយ 20000 តែ20000នេះថ្លៃអស់ហើយបាទហើយហូបបាន4 5នាក់ 4 5នាក់ បាទ ប៉ុន្តែឥឡូវខ្ញុំមានសំណួរសួរគាត់ថាគាត់នឹងអាចរៀបអាថាស50000នឹងបានអត់បង បាទនៅកន្លែងយើងនេះមួយថាស50000អត់មានទេតែ អត់មានទេ បើមកយើងអាចរៀបចំជូនមក50000ហ្នឹងបានអ្វីខ្លះ បាទ យើងទៅមើល ចង់ដឹងថាបាន អស់ អ្វីខ្លះ ហ្នឹងហើយ 50000នឹងតោះទៅទស្សនាវីដេអូរបស់នេះ បាទយើងមួយថាសមួយឈុត50000ហ្នឹងគឺយើងរៀបអាចជូនបានប៉ុណ្ណឹង ប៉ុណ្ណឹង បាទ ច្រើនណាស់ ហ្នឹងបាទ តិចទេ យើង បង ហ្នឹងហើយបើអ្នកគេរៀបផ្សេងអីមករៀបអ្នកបកកែហូបអ្នកធ្លាប់ដឹងនឹងហូបខ្លួនរៀបខ្លួនឯងតែកន្លែងយើងអាចរៀបបានជូនប៉ុណ្ណឹង អូអាមួយថាសនេះតម្លៃប្រហែលប៉ុន្មានទៅ អានេះមួយថាសនេះ10000 10000 បាទមួយថាស 10000បងប្អូនអរគ្នា នេះ ណែ 10000 សឹងតែនាំសង្សារចាស់សង្សារថ្មីខ្ញុំពុនដើមពុនចុងនេះនិយាយពីរបីពូជខ្ញុំហូបអត់អស់ណាច្រើនមែនទែនហើយចុះអានេះបាយឆានេះ បាយឆានេះ10000 10000ទៀតអូបងប្អូនអរគ្នាណែមិនមែនតិចទេណាចង់និយាយចឹងណាអានេះមិនមែនឈុត50000តែ50000ហ្នឹងអាចរៀបចំជូនដល់ពុកម៉ែបងប្អូនពិសាបានច្រើនមែនទែននេះទៀត ហើយអានេះយើងធ្វើញែកឲ្យជូនបានមន់មួយចំហៀង20000 មួយចំហៀង20000រៀល បាទ នេះអានេះ បាទ អានេះមន់យើងមួយចំហៀងបងប្អូនអរគ្នា បាទ ហើយនៅនេះទៀត បាទបាទនៅរបស់ជេបជប់ទៀត អូ បាទហ្នឹងហើយបានប៉ុណ្ណឹងអាហ្នឹង នេះមួយចានប៉ុន្មានបង មួយចាននេះវាប្រហែលជា5000ណា 5000ចុះនេះ បាទអានេះ5000ទៀតអញ្ចឹងវា10000 10000 បាទ អញ្ចឹងសរុបសេចក្តីមកមានន័យថា50000អាចអាចរៀបចំជូនបានប៉ុណ្ណឹងបងប្អូន1 2 3 4 5មុខហើយនៅបុកល្ហុងចុងថ្នោតបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាណែដែលមានកម្រងមកបុកល្ហុងចុងថ្នោតណាតែ50000និយាយទៅគឺបានច្រើនមុខហើយអាចមក2 3គ្រួសារគេថាញ៉ាំមួយអែមមកបងប្អូន បាទហើយញ៉ាំបានដោយមានទេសភាព មានទេសភាព មកអេមកកប់ជូនក ប់សេរីមកបងប្អូនហើយមួយទៀតពុកម៉ែបងប្អូនគ្នាសម្រាប់ពុកម៉ែបងប្អូនដែលមកញ៉ាំបុកល្ហុងហ្នឹងណាទោះបីជាពុកម៉ែបងប្អូនមិនបានកំងបុកល្ហុងក៏ដោយពុកម៉ែបងប្អូនអាចមកថតរូបជាមួយនឹងទេសភាពដ៏ស្រស់ត្រកាលនេះបានដែរពុកម៉ែបងប្អូន បាទត្រូវហើយមានន័យថាអាចមកចូលលេងបាន ចូលលេងបាន អត់គិតលុយអត់គិតតម្លៃអីអ្វីទេ អត់គិត បាទ តម្លៃអីទាំងអស់ បាទ ហើយបងប្អូនទៅរកមើល50000ហើយមានទេសភាពចុងត្នោតបងប្អូនអត់ដែលឡើងណាចុងណៅរួចទេមានអានៅបុកល្ហុងចុងត្នោតទេតែ50000រៀលនេះគឺមកបបងពុកម៉ែបងប្អូនទាំងនេះអញ្ចឹងវីដេអូថ្ងៃនេះគឺមានប៉ុណ្្នឹងឯងគឺ50000គឺបានច្រើនណាស់សឹងអានាំប្រពន្ធដើមប្រពន្ធចុងអីមកជុំគ្នាមួយម៉ែក្មេងមើលបងប្អូនទាំងនេះចុះអរគុណជំរាបលា អរគុណ